សួស្តីបងប្អូនទាំងអស់គ្នាជួបជាមួយខ្ញុំភូរ៉ាសូមស្វាគមន៍មកក្រុមហ៊ុនសាសាងមានសំណួរជាច្រើនដែលផ្ញើមកក្នុងเพจក៏ដូចជា YouTube ដែលតាក់ទងនឹងបញ្ហា Bud Screen ទីមុនក៏ពិបាកក្នុងការរកកន្លែងបិទស្គ្រីនដែរនេះជាទូរស័ព្ទដែលខ្ញុំប្រើថ្ងៃគឺ R1S ម៉ូដែលមួយនេះគឺពិបាកក្នុងការរកកន្លែងបិទស្គ្រីនមែនទែនអូខេឥឡូវកុំឲ្យខាតពេលយូរខ្ញុំនឹងបង្ហាញឲ្យបងប្អូនទាំងអស់គ្នាបានដឹងតែម្ដងលើកនេះបងប្អូនឈប់បារម្ភទៀតហើយមិនថាអ្នកខាតឬក៏ភ្នំពេញទេឲ្យតែបងប្អូនឃើញ Extend Logo របស់សាន់សាងបងប្អូនជឿជឿចុះពីព្រោះអីម៉ូដែលអីក៏មានកាត់ដែរបាទសូមអរគុណ